បាទលេខដែលជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធីបាទព្រមទាំងលោកគ្រូអ៊ីបចាន់មនីព្រមទាំងលោកគ្រូរិទ្ធីដែលគាត់ទាំងពីរអ្នកនឹងធ្វើការបដិជួយនៅអ្វីដែលល្អតើទន់ជាមួយនឹងការថែរក្សាជាមួយនឹងសុខភាពទៅកាន់ពុកម៉ែបងប្អូនយើងឲ្យទទួលជ្រាបណាជារៀងរាល់ថ្ងៃផងដែរបងលែងមើលនេះក្តីស្នាហើយសម្រាប់កម្មវិធីយើងដំណើរការជារៀងរាល់ថ្ងៃក៏តែងតែទទួលបាននូវការឧបត្ថម្ភធំៗបាទពីហាងបន្ទាយកន្ទុយក្រពើដែលមានលក់ជាមួយផលិតផលដែលមានគុណភាពខ្ពស់បាទហើយដែលមានទីតាំងនិងអាសយដ្ឋាននៅទល់មុខសាលាបឋមសិក្សាពោធិ៍សាត់ចម្ងាយបាទនៅទល់មុខគ្នាតែម្ដងបាទអត់មានចម្ងាយទេហើយសម្រាប់បលិទូរស័ព្ទពុកម៉ែបងប្អូនយើងដែលគាត់ត្រូវការពិគ្រោះជាមួយនឹងជំងឺឬក៏អញ្ជើញទៅកាន់ទីតាំងណាបាទហាងបន្ទាយកន្ទុយក្រពើដើម្បីស្វែងបាត់ជើងឬក៏ទទួលសេវាកម្មផ្សេងៗណាអាចតកតងទូរស័ព្ទមាន3ប្រព័ន្ធប្រព័ន្ធទី1គឺ071 867 3380 070 60 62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 
មាននៅហាងប្រសិទ្ធិទៅកើបាទដែលមានឈ្មោះថា Forever Active HA បាទHA ណាបាទអង់គ្លេសថា HA បារាំងហៅ HA បាទអសរពេញរបស់វាគេហៅ hyaluronic acid ណាបាទហើយផលិតផលនេះដឹងហើយថាការផ្សំរបស់វាគឺផ្សំឡើងដោយទី1គឺមាន acid hyaluronic ហ្នឹងបាទហើយនឹងប្រេងខ្ញីណាបាទបាទប្រេងខ្ញីជាមួយនឹងរមៀតបាទអញ្ចឹងគឺពិសេសបាទគឺធម្មជាតិទេណាបាទបាទបាទហើយក៏រួមផ្សំជាមួយនឹងកំពុនខ្មុំផងដែរបាទហើយមានសារជាតិបតីទៀតមានដូចជាមានប្រេងសណ្ដែកមានអីផ្សំទៀតណាបាទអញ្ចឹងពិសេសបាទផលិតផលនេះគឺអាទិអ៊ីចេនេះគឺសម្រាប់ការប្រើប្រាស់ទៅលើអ្នកដែលមានជំងឺសន្លាក់សន្លាក់បាទជំងឺសន្លាក់ដែលរលាកសន្លាក់ឬក៏បណ្ដាលមកពីគេហៅអស់ទឹកសន្លាក់ណាបាទពួកយើងស្ងួតបាទពីពោះយើងទឹកសន្លាក់ហ្នឹងយើងមានពីដើមមករាងកាយរបស់យើងជាអ្នកបង្កើតបាទបាទដល់ពេលវាផលិតឡើងទៅការប្រើប្រាស់របស់យើងយូរយូរទៅវាកាន់តែយើងអាយុកាន់តែច្រើនបាទក្រុមទឹកសន្លាក់ហ្នឹងកាន់តែខ្សោយបាទផលិតកាន់តែថយបាទកាន់តែថយហើយក៏ធ្វើឲ្យយើងសន្លាក់របស់យើងមានបញ្ហាទៅទាក់ទងជាមួយនឹងគេហៅកាទីឡាក់ទាក់ទងមួយនឹងក្បាលឆ្អឹងបាទរបស់យើងឬក៏ក្រសោមដែលវាស្រោបសោមពួរគេណាជាញ់ហៅថាជាញ់ណាធ្វើឲ្យយើងមានចលនាហើយយើងប្រើប្រាស់តាមរយៈការធ្វើការងារធ្ងន់ឬក៏ហាត់ប្រាណក៏កីឡាឬក៏អ្វីក៏ដោយតែយើងបានប្រើប្រាស់វាច្រើនហើយក៏វាស្ងួតបានន័យថាវាខ្សោយទឹកសន្លាក់ធ្វើឲ្យយើងមានបញ្ហាអញ្ចឹងអញ្ចឹងក៏យើងមានផលិតផលយើងអាចលេបបានគឺផលិតផល Forever Active HA បាទបាទបាទអញ្ចឹងគឺហើយមួយទៀតក៏វាជួយទៅលើសន្លាក់ឆ្អឹងខ្ចីរបស់មនុស្សចាស់ផងដែរថាអាចឆ្អឹងខ្ចីរបស់យើងនឹងវាទៅជាពីពុកអីចឹងណាបាទអញ្ចឹងវាធ្វើឲ្យយើងឈឺដែរកាលណាយើងបាទកាលណាយើងធ្វើចលនាទៅវាទៅកិច្ចប៉ះគ្នា
គឺធ្វើឲ្យយើងឈឺបាទណារលីបាទហ្នឹងហើយហើយមួយទៀតក៏តាក់ទងជាមួយនឹងស្បែកផងដែរនឹងស្បែកបើសិនជាបងប្អូនយើងចង់បានស្បែកស្អាតគឺយើងប្រើពណ៌ពណ៌អតិអេដោយសារវាមានគៀបសំពីប្រេងខ្ញីក៏រមៀតបាទហើយក៏ទៅធ្វើឲ្យស្បែករបស់យើងមានសំណើមហើយកោសិការឹងមាំប្រព័ន្ធការពាររឹងមាំដើម្បីទប់ស្កាត់ជាមួយនឹងកម្មវិស្មីបាទពីកម្ដៅព្រះអាទិត្យបាទធ្វើឲ្យខូចខាតកោសិការបស់យើងអញ្ចឹងគឺនេះជាផលិតផល Forever Active HA គឺក្នុងមួយកំប៉ុងគឺបើយើងមាន60គ្រាប់យើងញ៉ាំមួយថ្ងៃតែ2គ្រាប់ពេលពេលអាហារ2គ្រាប់2គ្រាប់ទៅបាទបាទខ្ញុំជឿជាក់ថាបើសិនជាយើងផ្សំដោយខ្លួនឯងក៏យើងងាយបានយកមកប្រើប្រាស់ដែរបាទបាទហើយតម្លៃក៏អត់ថ្លៃមកទេគឺបាទគឺផលិតនៅសហរដ្ឋអាមេរិកហើយកម្រិតស្តង់ដារអន្តរជាតិតែម្ដង